ត puisque... and... ើប popular... ៉ោមាន Cambodia Daily ឲ្យប៉ោខ្ញុំតាមរយៈចោតខ្ញុំថាខ្ញុំជាមេឈ្មោះយនស៊ីកັບឈ្មោះខុសច្បាប់ខ្ញុំសុំបញ្ជាក់រឿងនេះបន្តិចរឿងក្សែតសារព័ត៌មាន Cambodia Daily នេះដែលគាត់ចិន្និយកម្មប្រកាន់ចំហលំអៀងប្រកាន់ចំហវាយប្រហាររិះគន់ជាប្រចាំរឿងរបស់គាត់ជារឿងធម្មតាទេ រឿងកានអ្នកឯងលើកយកវិភាកយកអ្នកវិភាកគ្មានមូលដ្ឋានមកវាយប្រហាការគិតគូររបស់អ្នកឯងរឿងមួយខ្ញុំមិនដែលតព្រោះខ្ញុំគ្មានពេលហើយខ្ញុំក៏គ្មានចាំបាច់អីទៅឲ្យតម្លៃទៅលើរឿងដែលអ្នកឯងបដិទ្ធក្នុងការវិភាកដែរទេប៉ុន្តែនៅពេលដែលអ្នកឯងធ្វើការចោទប្រកាន់ជាចំហ តើហ៊ុនម៉ាណែតជាមេខ្លោកនៃបណ្ដាញកាប់ឈើខុសច្បាប់ជាចំហឲ្យสาธารណៈមានការយល់ច្បាស់វាជាការហួសព្រំដែនហើយខ្ញុំមិនអាចទទួលបានទេរឿងនេះចេះគេយកក្សែតបរទេសមួយបណ្ដាញសារព័ត៌មានអន្តរជាតិមួយដែលចោះដោយបណ្ដាញសារព័ត៌មានអន្តរជាតិមួយមានមូលដ្ឋាននៅអាមេរិកសរសេរដោយអ្នកក្សែតម្នាក់បរទេសម្នាក់នៅស្រុកខ្មែរដែលធ្លាប់ធ្វើការឲ្យ VOD I got to say ព័ត៌មានកថាស្រាវជ្រាវអង្គហេតុមួយបាទដាក់ព័ត៌មាននឹងនៅក្នុងសារព័ត៌មានបណ្ដាញសារព័ត៌មានមូលដ្ឋាននៅប្រទេសប៊ុយឈ្មោះ Mongabe ដែលចុះពីថ្ងៃ8មីនាខ្ញុំក៏ធ្លាប់ឃើញអត្ថបទនឹងខ្ញុំអានហើយខ្ញុំក៏មិនចាប់អារម្មណ៍ប៉ុន្តែ Cambodia Daily ថាខ្លួនបានយកប្រភពព័ត៌មាននឹងដែលថាកាសែតមួយនឹងចោទខ្ញុំថាខ្ញុំជាមេបណ្ដាញរស៊ីជឿខុសច្បាប់នៅកម្ពុជា ខ្ញុំមុននឹងប្រតកម្មខ្ញុំធ្វើការស្រាវជ្រាវច្បាស់លាស់ណាស់ខ្ញុំមុននឹងប្រតកម្មខ្ញុំឲ្យស្រាវជ្រាវខ្ញុំមើលឯកសារនឹងឡើងវិញខ្ញុំឲ្យក្រមការងាររបស់ខ្ញុំតែមានទាំងជំនាញច្បាប់ជំនាញសាព័ត៌មានរួមទាំងអ្នកសាព័ត៌មានមួយចំនួនដែលខ្ញុំឲ្យអានមើលអត្តបទនឹងឡើងវិញថាតើចង់រហូតចង់រហូតហืองបីទីមួយតើមានការចោតប្រក័ននឹងបែបនឹងមែនអត់ បើមានការចោតប្រកាសបែបហ្នឹងតើពីណាជាអ្នកធ្វើការចោតប្រកាសហើយតើគេមានភ័ស្តុតាងស្អីដើម្បីជាមូលដ្ឋានក្នុងការចោតប្រកាសខ្ញុំនៅក្នុងអត្តបទដែលគេចោះមកនោះគឺគ្មានកលលាណាដែលក្នុងអត្តបទដែលចោះដោយសារព័ត៌មានមូកាបេនោះដែលជីយីថាហ៊ុនម៉ាណែតជាមេបណ្ដាញជួយរកស៊ីខុសច្បាប់ទេគេអត់មានន័យសោះគឺគ្មានកលលាណាដែលអត្តបទនោះបញ្ជាក់ថាខ្ញុំ មានដំណាក់ដំណងពិសេសស្ងាត់ស្ងៀមឬគប់គិតជាមួយបុគ្គលដែលគេចោទថារកស៊ីកັບជឿកុសច្បាប់នៅខេត្តស្ទឹងត្រែងនោះថាខ្ញុំមានដំណាក់ដំណងរឿងដូចនេះទេក្រៅពីទី1លើករឿងពីមកទី1ថាបុគ្គលនឹងជាសមាជិកនៃក្រមយុវជនក្រៅប្រទេសរបស់ខ្ញុំ របបគណៈបពាជាជនកម្ពុជាយុវជនគណៈបពាជាជនកម្ពុជាដែលខ្ញុំជាប្រធានទី2គេយកហុកថត3ស្លាកដែលខ្ញុំថតជាមួយម្នាក់នឹងនៅក្នុងគណៈកម្មាធិការសាធារណៈមិនមែនគណៈកម្មាធិការឯកជននៅផ្ទះខ្ញុំស្រាប់ស្រាគណៈកម្មាធិការគេនេះគណៈកម្មាធិការជុំលៀងហើយយកអានឹងហើយកសែតមូកាបេគាត់លើកអានឹងគាត់ថាមានតំណែងនោះតែគ្មានកល័យតាមួយដែល កស ਾਇ តនេះបានចោទថាខ្ញុំជាមេបណ្ដាញឈើខុសច្បាប់ហើយបើសួរថាតើក្រុមតើគាត់ជាយុវជនម្នាក់នៅក្នុងបណ្ដាញយុវជនគណៈបព្វជនដែលធ្វើការនៅក្រៅប្រទេសនេះគំ pleit ថាយើងមានចិត្ត3000នាក់ដែលជាសមាជិកយុវជនក្រៅប្រទេសហើយហឿងបងប្អូន3000នាក់ដែលជាសមាជិកយុវជនក្រៅប្រទេសគ្មានពាក់ព័ន្ធអីរឿងការងាររបស់យើងយើងមិនដាច់សួរថាបងប្អូនធ្វើអីទេ ឲ្យតែអ្នកស្ម័គ្រចិត្តយើងស្វាគមន៍ទាំងអស់រឿងអ្នកឯងធ្វើស្រော့ច្បាប់កខ្បាប់ទៅទៅកុលណែយយើងមិនដែលភ្ជាប់ជាមួយនឹងការងារយុវជនទេហើយមកថាខ្ញុំគាត់ជាបណ្ដាញរបស់ខ្ញុំគ្រាន់តែគាត់ថតរូប2-3ស្លឹកជាមួយខ្ញុំខ្ញុំ៥ចេះមួយថ្ងៃមួយថ្ងៃខ្ញុំថតរូបជាមួយវិជីវរដ្ឋរាប់ឲ្យអ្នករាប់ពាន់អ្នកថ្ងៃមុនជាមួយយុវជនគេប្រពន្ធ4000អ្នក3 4000អ្នកខ្ញុំថត4ម៉ោងសែលហ្វី ខំតែខ្ញុំថតជាមួយថាខ្ញុំជិះមីអញ្ចឹងផោះតាំងពេលនេះខ្ញុំសួរ Cambodia Daily តើមានផោះតាំងកាលណាដែលលោកឯងថាក្សែតសារព័ត៌មាន Mongabé នឹងបង្ហាញខ្ញុំមកនៅក្នុងអត្ថបទនឹង screenshot ឲ្យខ្ញុំមកថាតើនៅទំព័រទីប្រមាណដែលសារព័ត៌មាននឹងថាហ៊ុនម៉ាណែតជាមេខ្លោងនៃបណ្ដាញ capture ខុសច្បាប់នៅកម្ពុជាដោយ Cambodia Daily បាននិយាយ។បងហាញខ្ញុំមក។ពោសាព័ត៌មាននឹងគេអត់មានសរសេរអីចោតថាខ្ញុំជាមេក្រុមទេអញ្ចឹងសួរថាសារព័ត៌មាន Cambodia Daily ថាយកព័ត៌មានពីពីសារព័ត៌មានដែលចោតដល់ខ្ញុំមើលតើវាអត់មាន។អញ្ចឹងតើ Cambodia Daily យកផុសតាំងមកពីណាហើយចោតបកកាន់ខ្ញុំ។គួឲ្យមុងកាបេ។ ជាមួយនឹងអ្នកសរសេរសារព័ត៌មានជនជាតិបរទេសហ្នឹងបច្ចាក់ទៅជាមួយភ្លាមពួកគេកំពុងតែយកអត្ថបទរបស់ខ្លួនគេងចំណេញនយោបាយដោយអត្ថបទរបស់ខ្លួនគឺគ្មានសរសេរទាំងអស់ចោតប្រកាន់ថាហ៊ុនប៉ាណែតជាមេខ្លងជឿចោះច្បាប់នឹងឲ្យសុំឲ្យមើលអាហ្នឹងឲ្យច្បាស់នេះឲ្យសច្ចធម៌